សួស្តីដល់សំណាងដែរថ្ងៃនេះបានជួបបាទអាយដលកញ្ញារ៉ូលីនបាទកាន់ហិនថារៀមរាណាមមដំរីយំនឹងខ្មុំក្រេបកាវាសមិនរជាវាស្នាស្គាល់គង្គាគូស្រាជូបនំឆ្លងតាមបងកាន់ទឹងថ្លាឆ្វេងបងទឹងលេស្ដាំភ្លេងរងំស្នេហាអ្នកក្រេបរួចជាស្នេហា